ជាតិជាមនុស្សលោកផ្លូវល្អកកដើរលើផ្លូវត្រូវសាងបុណ្យធ្វើល្អចាផុតសោកសៅបុណ្យរាំងសានៅគ្រប់គ្រប់អាត្មាសាងបុណ្យធ្វើល្អចាផុតសោកសៅបុណ្យរាំងសានៅគ្រប់គ្រប់អាត្មាព្រះពុទ្ធនេបានផ្ដាំគោលធម៌ប្រចាំមាគ៌ាសង្សនាសាងអ្វីទទួលផលគ្រប់រូបាពិតគ្មាននរណាទទួលជំនុំឡើយសាងអ្វីទទួលផលគ្រប់រូបាពិតគ្មាននរណាទទួលជំនួសឡើយកសាងឯសិលទានផលបានវិជ្ជមានសម្រាប់ខ្លួនឯងហើយបវិងរាល់អំពើអបាយមុខអើយអាចរំដល់ទុកសាងសុខ